ហើយក៏តន្មត់ទាំងអស់នេះក៏ដោយប៉ុន្តែនេះគ្រាន់តែជាចំណុចតូចមួយនៃបញ្ហាធំសម្បើមប៉ុណ្ណោះសំណុំរឿងរបស់នួនជាជាភាពស្មុគស្មាញយ៉ាងខ្លាំងហើយវិភាកទៅលើភស្តុតាងនៅក្នុងសំណុំរឿងនេះលោកត្រាតែបានអានសារណារបស់យើងខ្ញុំទាំងស្រុងទើបអាចយល់សំណុំរឿងនេះត្រឹមត្រូវហើយចេញសារក្រមត្រឹមត្រូវលើលោកនួនជា បាទតាមន័យថាលោកលោកស្រីចៅក្រមត្រូវតែអានហើយមិនត្រូវឲ្យមន្ត្រីច្បាប់អាននោះទេលោកលោកស្រីត្រូវតែអានអង្គុយអាននៅសារណាទាំងអស់នេះដោយខ្លួនឯងការពិភាក្សាដេញដោលរបស់យើងខ្ញុំ ការពិភាក្សាដេញដោលរបស់យើងខ្ញុំជាភាសាខ្មែររួចទៅហើយក៏ដោយយើងសូមស្នើថាអង្គជំនុំជម្រះស្លាដំបងត្រូវធានាថាឯកសារបកប្រែត្រូវបានបញ្ចប់រួចរាល់យ៉ាងហោចណាស់កុំមួយឆ្នាំមុនពេលលោកប្រធានចេញសារក្រមប្រសិនបើចាំបាច់យើងខ្ញុំក៏សូមស្នើផងដែរនៅធនធានបន្ថែមទៀតដែលត្រូវផ្ដល់សម្រាប់ការបកប្រែដើម្បីអាចបកប្រែភាសា សារណារបស់យើងខ្ញុំឲ្យបានចំក្នុងពេលសំស្របប្រសិនបើមិនធ្វើដូច្នេះទេការនេះនឹងបណ្ដាលឲ្យមានការរំលោភបំពានយ៉ាងធ្ងន់ធ្ងរបំផុតទៅលើសិទ្ធិរបស់លោកនួនជាក្នុងការទទួលបានការជំនុំជម្រះដោយយុត្តិធម៌ជាពិសេសសិទ្ធិរបស់គាត់ក្នុងការបង្ហាញការការពារក្តីលោកប្រធានក៏អាចប្រកបថាបញ្ហានេះនឹងក្លាយទៅជាមូលដ្ឋាននៃបណ្ដឹងសារទុកដំបងបំផុតរបស់យើងផងដែរ លោកប្រធានឆាប់ជាងអ្វីដែលយើងគិតនោះគឺថាអាចនឹងខ្ញុំនិយាយអំពីអត្ថិភាពនៃការគម្រាមកំហែងរបស់វៀតណាមហើយនេះក៏ជាបញ្ហាសំស្របសម្រាប់លោកប្រធានដើម្បីនឹងសម្រាប់ពេលនេះសិនក៏បានខ្ញុំនឹងផ្ដល់លោកប្រធានសម្រាប់បាទបាទអរគុណឥឡូវនេះក៏ដល់ពេលសម្រាប់ហើយដែរ អញ្ចឹងប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ចុះសូមអញ្ជើញក្រោកឈរ